បង ធ្វើការឆាប់ហត់គ្រូ ឆាប់ហត់ បាទ បាទ ហត់ក្តៅសាច់ ក្តៅសាច់ បាទហើយមានឈាមជើងធ្មេញ ឈាមតាមចាញ់ធ្មេញ បាទ ហើយសាច់ឈាម សាច់ យើង យើងខ្លាំង ស្លេកស្លាំង បាទ ស្លេកស្លាំងកម្លាំង កម្លាំងខ្សោយ ខ្សោយ បាទ ប្រកបការងារអត់កើតទេ កើតได้ធ្វើហត់ ហត់ ធ្វើបន្តិចតិចគឺហត់ហ្មង អូបាទបាទធ្វើការកើតទេណាហើយចូលដូចជាសម្រាមនេះលោកទេបង កាលទល់មកជួបគ្រូប្រាំទៅលក់ បាទមកយប់នេះបានប្រហែលម៉ោងដែរ កាលមកបាន10 20នាទីគ្រូ មកយប់ បាទ បាទពេលថ្ងៃសម្រាមលក់ដែរទេ នេះអត់ ថ្ងៃក៏អត់លក់ដែរ បាទ ហើយប្អូនឈើហ្នឹងប្រហែលខែប្រហែលឆ្នាំនេះបានមកមកបានស្គាល់លោកគ្រូពីមុនមក ទុំប្រហែលជា5ខែមិនមិនដឹង អូប្រហែលជាកន្លះឆ្នាំដែរណា បាទ ចិត្តកន្លះឆ្នាំដែរបាទហើយអឺមិនបានដឹងមិនបានដឹងខាងលោកគ្រូមានជាបាទ នៅស្រុកមានគេធ្លាប់ធ្លាប់ឆ្នាំគ្រូជា អូនៅខាងនៅស្រុក បាទ ឃើញថាអាអ្វីដែលបងរៀបរាប់ជូនលោកគ្រូមានអីតាំងពីញ័រទ្រូងញ័រសាច់អីដល់អត់មានកម្លាំងអីហ្នឹងអាទាំងអស់ហ្នឹងមិនហ្នឹង ឥឡូវបាត់ហើយគ្រូ បាត់ហើយណា បាទ ឥឡូវនោះគឺថាទៅដាក់មងដាក់ចតុទៀតឥឡូវហ្នឹង បាទ ហើយសម្រាមអីមិនដែរសម្រាម លក់ធម្មតា លក់ធម្មតាកម្លាំងក៏មាន បាទ បាទឃើញថារបាយការណ៍ដែលផលិតក្របឈាមកន្លងមកនេះឃើញថាវាពុលទៅរកសភាពដើមហើយហ្នឹងហើយគ្រូពេទ្យមួយចំនួនគេថាអឺជំងឺគាត់គឺឈាមរាវ បាទឈាមរាវ បាទជំងឺឈាមរាវហើយជាពិសេសគឺឈាមតាមចាញ់ធ្មេញ ចា ទៀតបាទអរគុណណាស់ហើយឥឡូវយើងលោកគ្រូមកសួរងាកមកខាងប្អូនស្រីវិញដែលជាអឺភរិយារបស់ប្អូនប្រុស ចា តើប្អូននៅពេលដែលគាត់ឈឺអញ្ចឹងពេលសភាពការធ្ងន់ធ្ងរហ្នឹងប្អូនមានអារម្មណ៍មិនទេកាលនោះ អូភ័យណាស់លោកគ្រូ ហើយណា ដេកមិនដែរលក់ទេ អញ្ចឹង ចាអង្គុយធ្វើការការស្រក់ទឹកភ្នែកហើយ អញ្ចឹងមាន ចា អារម្មណ៍មួយ ភ័យ ថា ព្រោះអីថាជំងឺហ្នឹងពិបាកមើល ពិបាក គ្រូ មើល ពេទ្យថាពិបាកមើល អញ្ចឹង ចា អគ្រូពេទ្យគេថាបាក់មើល ចា ហើយមុនមកខាងលោកគ្រូហ្នឹងមានបានទៅខាងផ្សេងផ្សេងៗទេដូចជានៅ អត់ទេលោកគ្រូ ទៅក្រៅប្រទេសមានទៅទេ អត់ទេលោកគ្រូ អត់បានទៅទេណា ចា បាទគេថានិស័យណាបងណា ចាលោកគ្រូ បាទហើយឥឡូវនេះនៅពេលដែលឃើញស្ថានភាពគ្រួសារវិលទៅរកជា100%ទៅហើយហ្នឹងណា ចា បងមានអារម្មណ៍មិនទេ ខ្ញុំសប្បាយចិត្តហើយលោកគ្រូដេកលក់វិញហើយនឹកឃើញប្តីមានជំងឺហ្នឹងខ្លាចគាត់ឈឺទៅណាជំងឺហ្នឹងគេថាលុយច្រើនទៀតមើលងាយមិនងាយជាក៏មិនដឹងថាជាមិនជាទៀត ហើយបើសិនជាបងប្អូនមកយើងលោកចង់សួរព័ត៌មានពីបងប្អូនមកថែមបងអាច